ព័ត៌មានអ្នកត្រូវជំរាបជូននៅពេលនេះគឺតេតឹមទៅនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានលើកឡើងពីជោគជ័យធំៗរបស់កម្ពុជាព្រះបន្ទាប់លោកស្កានជំរាបជូនព័ត៌មានពុស្ដាបាទសូមជម្រាបបាទអរគុណចាស់លោកបុត្រាទូរទស្សន៍ឯកជនជាទីគោរពរាប់អានប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានវិលមកពីចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិដែលស្ដីអំពីការកាត់បន្ថយហានិភ័យ អង្គការសហប្រជាជាតិនៅក្នុងទីក្រុងសេនដៃនៃប្រទេសជប៉ុនហើយដែលចាប់តាំងពីថ្ងៃទី13ខែមីនារហូតមកបាទការទៅចូលរួមសន្និសីទពិភពលោកនេះសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងសន្ទរកថាទៅកាន់ មនុស្សដែលចូលរួមប្រមាណជាប្រាំបីពាន់នាក់ដែលមានប្រទេសជាង150ប្រទេសចូលរួមបាទប៉ុន្តែក្រៅពីការថ្លែងសន្ទរកថានៅក្នុងសន្និសីទពិភពលោកនេះគឺថាសម្តេចនាយករដ្ឋមន្ត្រីបានជួបសាវនាការជាមួយនឹងមេដឹកនាំពិភពលោកសំខាន់ៗចំនួន3ទី1សម្តេចបានជួបសាវនាការជាមួយនឹងអាយដាមបានគីមូនអគ្គលេខាធិការនៃអង្គការសហប្រជាជាតិបាទ ឯកឧត្តមបានគីមូនអគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានលើកឡើងអំពីជោគជ័យធំៗសំខាន់របស់កម្ពុជាបាទទី1គឺកម្ពុជាបានសម្របសម្រួលនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានលទ្ធផលជោគជ័យដែលកំពុងតែដំណើរការលទ្ធិប្រជាធិបតេយ្យបន្តទៅទៀតបាទបន្តមកទៀតកម្ពុជាបានអនុវត្តគេហៅថាគោលដៅសហសវត្សនេះបានល្អប្រសើរ ដែលអត្រានៃការកាត់បន្ថយភាពក្រីក្រគឺស្ថិតនៅក្រោម18%បាទចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងសាលាក្តីខ្មែរក្រហមដែលកម្ពុជាបានសហការយ៉ាងល្អប្រសើរបំផុតជាមួយនឹងអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសផ្សេងៗទៀតដើម្បីដំណើរការនៃតុលាការនេះដើម្បីច្បាស់អំពីលទ្ធផលនៃសាវនាការជាមួយនឹង សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាសូមស្ដាប់ការថ្លែងបញ្ជាក់របស់ឯកឧត្តម